សូមលំចំណងញាតិញោមត្រេកអរអនុមោទនាបុណ្យរៀបចំការឈប់ដើម្បីបូជាថ្វាយចំពោះព្រះសាសនានៅថ្ងៃមាឃបូជាដែលដឹកនាំដោយញោមឧបាសិកាមិនចិនថា ខាងជំហៀងដោយមច្ចុលីស្អាតស្អាតផ្កាឈូកអ្នករៀបផ្កាយរៀបហើយខាងព្រះអង្គបរិញ្ញាបត្រនេះរៀបដោយថ្ងៃបងស្រីភៀបភៀបមានពីរនេះហ្នឹងហើយរៀប ចង់សូមលោកចាននិងញាតិញោមទាំងអស់ចេរថ្លាអនុមោទនានឹងឯងព្រះអង្គប្រសូតផងព្រះអង្គព្រះនិព្វានផងនៅក្បែរគ្នាសូមអនុមោទនាអជុនបុណ្យញាតិញោមឲ្យបានបុណ្យចំណែកស្មើបងនេះហេនេះអ្នកកាច់មកផ្នែក ដែលសម្រាប់នឹងហើយមកផ្នែកដែលសម្រាប់យកទៅនេះយកទៅរៀបក្លែងព្រះអង្គហើយនេះអ្នករៀបខាងក្នុងដើមភីក្លែងនំកល់ព្រះសារីរកធាតុនៅថ្ងៃមាឃបូជានេះដែរអ្នកចាត់ចែងម្ចាស់គ្រូបញ្ញាបច្ចុប្បន្ន អាត្មាពេលត្រូវការរៀបការរៀបឯម្ដងកាលក៏បានគាត់ជួយទៅរៀបដែរសូមលោកចាននិងញាតិញោមទាំងអស់អនុមោទនាបុណ្យនេះខាងនោះចាបញ្ញាបច្ចុប្បន្ននឹងញោមឡាយហ្នឹងហើយ ញោមញោមអ្នករៀបខាងក្រោមមានច្រើនអ្នកហ្នឹងហើយសូមជ្រះថ្លាអនុមោទនាបុណ្យញាតិញោមដែលគាត់មករៀបផ្កាឈូកសម្រាប់ថ្ងៃបុណ្យមាឃបូជាស្អែកនេះពរចម្រើនពរញោមហ្នឹងហើយនោះផ្កាឈូកចំនួនហ្នឹងហើយសរុបមួយម៉ឺនតោងប៉ុណ្ណឹងបានប្រមាណទេ ចាំបងសឹងសែនមកដែរអ៎អឺគាត់ទៅវត្តអញ្ចឹងនោះឯនេះញោមបាងចន្ទធីនឹងអ្នកម្ដាយនឹងឯងតាំងថ្ងៃមុនប្រសូតមុនឈឺ ឥឡូវបានមកជួយកាត់ផ្កាអញ្ចឹងសូមហ្នឹងហើយលោកចាស់និងញាតិញោមទាំងអស់ចេះរថ្លាអនុមោទនាហ្នឹងហើយសាធុសាធុ